តាមម៉ោង 8:15 ឯនឹងដើរឈៀលធម្មតាចា៎ថ្ងៃនេះគឺថ្ងៃទី3ហើយសួរបញ្ជាក់ថាម៉ោង 8 ជាងឯងពួកខ្ញុំទៅនៅដើរតាមផ្លូវឯងពួកខ្ញុំអត់បានទៅយឺទេគាត់ថាថាពួកខ្ញុំទៅវារៀងត្រូវម៉ោងអញ្ចឹងណាអត់មានចាំមួយក្រាំងមួយហើយថ្ងៃនេះដែរគឺជាថ្ងៃដែលពួកខ្ញុំធ្វើការងារជាក្រុមអញ្ចឹងណាអញ្ចឹងនៅពេលដែលម្ឡងពេលហ្នឹងពួកយើងបែងចែកចេញជាច្រើនក្រុមបានជាមើលទៅឃើញយ៉ាងញ៉ែញ៉ៃបន្តិចហើយការងារក្រុមនេះដែរគឺវាពាក់ព័ន្ធជាមួយនឹងរឿងតាការបរិញ្ញានឹងតារាទេតែគ្រាន់ថាវាជាប្រភេទបែបគ្រាន់តង activity អីដែលមើលទៅវាធ្វើមិនឲ្យក្នុងថាវាគួរឲ្យចាប់អារម្មណ៍អញ្ចឹងណាអានេះគឺខ្ញុំដូរពីជ្រុងនេះមកជ្រុងនេះទេអញ្ចឹងអត់មានអីច្រើននេះយើងកាត់ទៅវគ្គថ្មីមួយទៀតនេះមកមើលសម្រាប់អាគីរ៉ាស្រស់ស្អាតពេលឈ្មោះបាត់ហើយដូចជាហួនជ្រៅកាំងឯងពេញបាត់ហើយចង់និយាយថារឿងហ្នឹងវាចែកទីដំបងឡើយពួកខ្ញុំដើរមកឈរចាំនៅក្រៅឯងគេហៅអីមើលនៅក្នុងដល់ពេលគេចេញមកគេងាកមកមើលហើយគេឃើញពួកខ្ញុំទៀតឥឡូវត្រូវបានដើរហួសហើយអញ្ចឹង sorry សិលាណា witness ភាពភ្លឺហើយកាលនេះចង់ប្រាប់ថាមហូបចិនឆ្ងាញ់ឆ្ងាញ់ពេលពួកខ្ញុំមកសើចេះញ៉ាំតែចឹងទៅម៉ៃតាំងឡាវ McDonald 2ថ្ងៃជាប់គ្នាសុខចិត្តអស់លុយឲ្យតែបានឆ្ងាញ់អាសត្វការីឥឡូវម៉ោង10ហើយហ្នឹងមានភ្ញៀវមករដល់ទាំងយប់ទៀតឥឡូវហើយសត្វការីនឹងងើបមកនេះពណ៌នេះអារម្មណ៍ខ្ញុំមកជិះទីផុតនឹងបានមកដល់កន្លែងនេះខ្ញុំតែងទៅសម័យ M&M ហើយតានេះនិយាយលេងតែពិតកន្លែងនេះគឺផ្លូវណានជីងលូណានជីងរត់ដែលដើរតាមផ្លូវហ្នឹងទៅត្រង់ក៏ដល់យើងនឹងឃើញ White Tan ឯដឹកបានអាហ្នឹងអ្នកត្រកមើលចិនបូរាណអីក៏អាចត្រកស្គាល់អាហ្នឹងដែរកន្លែងនេះគឺថាតំបន់តំណាងឲ្យទីក្រុងសៀងហៃទាំងមូលហ្មងណាចឹងឥឡូវយើងកំពុងធ្វើដំណើរដើរទៅឯគាត់ណាប់ចម្ងាយឆ្ងាយខ្លាំងឯដើរដល់សត្វដើរឡើងចង់ដាច់ជើងមកដល់ White Tan ហ្នឹងអីទេសភាពចុងក្រោយគឺ worth it ខ្លាំងហ្មងសង្ហើយតែខំបែបមានដាក់ឆ្នាំមកអត់អត់ដាក់ណាអេព្រោះតែហាក់ជាបើសិនជាយើងក្តៅខ្លួនល្អជាងបាយចាំទៅផាប់ស៊ីតែផាប់ស៊ីតែអត់ចូលទី5ហ្មងអរគុណ
ាត់ជូនគេមកសោះតែខ្លួនខោមិនមានអត់ថាខ្ញុំផែសុំតែសុំនិយាយនិយាយនេះខ្ញុំឡើងជំទាវតែជំទាវណាថ្ងៃនេះថាហូតថតវីដេអូប្រភេទបែបដូចនៅក្នុង TikTok អីអញ្ចឹងណាតែពេលទៅវា fail ឫសាតែម្ដងនិយាយស្អីគេខ្លះទេ why ស្ដាំបានបិទចលេង why over ហ្មងហើយឡាននេះមើលសោះសោះឬមនុស្សឬអត់សូវគ្រប់មិនទេ world over world មកស្អីគេអញ្ចឹងអត់ទៅយើងងាកមកមើលសម្រាប់តុងហ្វាំងមីងជួពី White Tan ទៅគឺថាស្អាតហ្មងណាចាអញ្ចឹងណាហាក់អឺបាត់ភ្លើងបានអីណាមិនមែនមកទេនេះថងកន្លែងនេះខ្ញុំខំនិយាយរៀប script ឡើងល្អប៉ុន្តែ white កន្លែងនេះសំបិតហ្មងនៅពីព្រោះលឺទៅសលេងអ្នកថតទេអត់ដឹងថៃអ្នកថតហ្នឹងថតអីគេនេះ white និយាយរហូតអត់ឈប់សោះហ្មងឯងជិះតើជើងចង់ខ້ອຍកែរត់ all the time ចាញ់យាយហើយព្រោះតែងាយអូយអត់ទៅយកវិញអូយឆ្លងបាក់ហើយក្នុងលុបទឹកតែមានដែរនេះមកមកដល់ជើងចុងក្រោយអីសុំបុយសុំសុំមើលម៉ោងទីមើលម៉ោងទី11គត់តែម្ដង My god ជោគជ័យហើយ You know what I'm checking if you got it. Singing if you got it, what you asking? Don't even know.